បាទបងប្អូននេះអាសតវៈវធំធំល្អប៉ិនជាពាក់ចាក់ស្រេះគ្នាកាច់កងហើយពុតពេនណែនប៉ែទាំងអស់តែប៉និតមើលទៅអត់មានចងមានតែវារបៀបថាថាដូចកណ្ដាញ់អត់មានចងឯងឯមួយវំនំនេះច្រើនតែរោអត់ប៉ះសោះអត់មានចងឯមួយបងប្អូនចង់បានចងឲ្យស្អាតមួយអត់ជួបថាវានិស័យមិនធន់ដល់មិនដឹងទេវាក្តៅប្រយស័យហើយនេះបងប្អូននេះអើយបងប្អូនប្រណិតមើលអានេះវាដោះមកអត់ប៉ះអីណានៅកណ្ដាលវិលណាវនេះវនេះចេះដោះមកអត់ប៉ះអីនៅកណ្ដាលវិលហេតុអីក៏វហ្នឹងអញ្ចឹងខ្ញុំឆ្ងល់ដែរបើសិនជាវាប៉ះនេះប៉ះនោះថាវាកាច់កង់កវិចកវៀនអានេះអត់វាវាមកអញ្ចឹងវាកាច់មកចេះកាច់មកអញ្ចឹងកេលកេលមកចេះកេលមកចេះកាច់ចូលកវៀននេះកវៀននេះចេញមកចេះចេញមកចេះបន្តទៀតអញ្ចឹងយល់ថាម៉េចបងប្អូនពណ៌នេះអានេះអើយយើងអាចនិយាយបានថាវល់កណ្ដាញ់យើងអាចនិយាយបានថាវល់កណ្ដាញ់ព្រោះអីវាចឹងវាកណ្ដាញ់នេះឃើញទេបងប្អូនកណ្ដាញ់ចូលចិត្តគ្នាចឹងហ្មងនេះអីខ្ញុំឃើញចឹងខ្ញុំកាប់ហ្នឹងគេលោព្រោះអីខ្ញុំយល់ថាបើធម្មតាវាមិនអាចចឹងគឺត្រួយវាខ្ចីល្វូវាមិនអាចកាច់បត់បេនដល់ថ្នាក់ហ្នឹងឯងបានទេវាអាចនឹងបាក់ត្រួយចឹងមកពីមានចំណុចអីមួយហើយចឹងហើយខ្ញុំបួងសួងលើកដៃបួងសួងកាត់សុំយទៅបាទហើយកន្លែងនេះមួយខ្ញុំឃើញមិនដឹងជាសត្វអីទេនេះវាបានមកស្លាប់នៅកន្លែងហ្នឹងក្នុងព្រៃអាស័យជ្រៅហ្នឹងអានេះបើតាមខ្ញុំសន្និដ្ឋានអាលេក្បាលនេះវាអាចនឹងប្រពន្ធឆ្មាអាចនឹងប្រពន្ធឆ្មាប៉ុនកប្រុកកថាអីហ្នឹងហើយក៏វាមិនដឹងជាថាប្រភេទសត្វអីដែរនេះថ្មិញហើយមិញខ្ញុំបានបេះចកោមវាយទៅនេះសត្វថ្មិញនេះខ្ញុំបានបេះចកោមវាទៅនេះចកោមមកគូតូចខ្ញុំបេះវាទៅលេងទៅបើយើងជួបយ៉ាងហើយធ្លាប់ឃើញបងនោះគាត់រើសបានគាត់ឃើញសัตว์តៃសាអញ្ចឹងហើយវាមានដូចថាគេហៅថាចកោមជុំកន្លងមានចកោមជុំកន្លងអញ្ចឹងទៅក៏គាត់
យកទៅទៅក៏វាដូចថាគាត់ប្រើទៅវាតិចតជុំស័ក្តិសិទ្ធដែរខ្លាំងពូកែដែរអញ្ចឹងខ្ញុំជួបចឹងហើយក៏កាច់យកទៅលេងនៅទៅមកគូហ្នឹងគេលោអាចនឹងថាសួរគេទៅបើគេមើលទៅគេថាអាចយកប្រើបានយកអីទៅយើងយកដាក់តាមខ្លួនទៅឲ្យគេឧបកិច្ចឲ្យលោកសិទ្ធិអីចឹងទៅដាក់តាមខ្លួនទៅហើយបើអត់កើតទេអត់ទេយើងធ្វើម៉េចបើវាអត់កើតអញ្ចឹងចេះយកទៅទៅមកស្ដាយក្រោយហើយនេះលទ្ធផលមកព្រឹកពេញគឺបានប៉ុណ្ណឹងរហូតដល់ថ្ងៃជ្រេនេះជុំកឡងតៃសាជួបជុំកឡងសិតជុំកឡងតៃសានេះតៃសាដែរបងប្អូនស្អាតដែរតារស់បានមួយប្របាក់យកចង់ងំវានេះវាខ្ពួងម្នាក់ឯងហើយចុងនេះតៃសាទៀតបែកទៀតចេះកាប់ទៅឃើញហើយអានេះខ្នាយខ្នាយនេះល្អនេះអានេះប្រហោងប៉ុណ្ណឹងក៏វាមិនស្អីទេស្អាតនេះមើលដោះខ្នាយមួយហើយស្របទៅតាមគ្នាស្អាតមែនទែនខ្នាយប្រភេទនេះចុងស្រួចល្អដូចគ្នាហើយនេះវិលវិញដែលខ្ញុំដាក់ទៅមុនហ្នឹងស្អាតវិលវិញខ្នាយនេះវល់កណ្ដាញ់ហើយនឹងណប់នោះមួយនេះណប់នេះល្អជាងគេស្អាតគេមើលយកដាំរស់អត់ទេមើលបាទអរគុណបងប្អូនសម្រាប់ការចូលទស្សនាហើយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងឲ្យខ្ញុំផងបាទអរគុណជម្រាបលា